អង្គការក្រៅរដ្ឋាភិបាលបេដុងមាសជាអង្គការរបស់ប្រទេសជប៉ុនជួយផ្ដោតសំខាន់ទៅលើវិស័យអប់រំកាយនិងកីឡានៅកម្ពុជាបានបើកសិក្ខាសាលាការអនុវត្តផែនការអភិវឌ្ឍមុខវិជ្ជាអប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សាដែលជាគម្រោងសម្រាប់ឆ្នាំ2023គឺអប់រំកាយសម្រាប់ទាំងអស់គ្នាដោយសិក្ខាកាមតំណាងមន្ទីរតំណាងការិយាល័យអប់រំគណៈគ្រប់គ្រងសាលាគ្រូបង្រៀននៅបឋមសិក្សានិងគ្រូអប់រំកាយក្នុងខណ្ឌគោលដៅទាំង5នារីជាធានីភ្នំពេញសិក្ខាសាលានេះរៀបចំឡើងមានគោលបំណងឲ្យសិក្ខាកាមបញ្យល់ពីសកម្មភាពក្នុងគម្រោងទទួលបានចំណេះដឹងនិងការបង្រៀនអប់រំកាយបែបថ្មីនៅបឋមសិក្សាមធ្យមសិក្សាបឋមភូមិនិងមធ្យមសិក្សាទុតិយភូមិដើម្បីយល់ដឹងពីការត្រួតពិនិត្យនិងវាតម្លៃថ្នាក់អប់រំកាយនិងយល់អំពីទូនីតិរបស់គណៈគ្រប់គ្រងសាលានិងសកម្មភាពរបស់គ្រូបង្រៀនសមជិតថាសិក្ខាសាលាការអនុវត្តផែនការអភិវឌ្ឍមុខវិជ្ជាអប់រំកាយនៅក្នុងគ្រឹះស្ថានសិក្សាមានរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27នឹងបានអញ្ជើញសិក្ខាកាមចំនួន56នាក់ដែលមកពីកម្រិតបឋមសិក្សាចូលរួមនៅថ្ងៃទី1និងទី2និងចំនួន56នាក់មកពីកម្រិតមធ្យមសិក្សាបឋមភូមិនិងទុតិយភូមិចូលរួមនៅថ្ងៃទី3ហើយសិក្ខាកាមទាំងអស់នេះគឺតំណាងមន្ទីរតំណាងការិយាល័យអប់រំគណៈគ្រប់គ្រងសាលាគ្រូបង្រៀននៅបឋមសិក្សានិងគ្រូអប់រំកាយក្នុងខណ្ឌគោលដៅទាំង5រួមមានខណ្ឌចំការមូនខណ្ឌដង្កោខណ្ឌច្បារអំពើខណ្ឌទូកកនិងខណ្ឌមិនជ័យ